ញាតិគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអាណិតណាស់អ្នកនាងខ្ញុំសម្រាយចិត្តសម្រាលកូនទាំងមិនទាន់គ្រប់ខែក៏ប្រុសតែស្ថានភាពមួយនេះចាតើមូលហេតុអ្វីបានជាអ្នកនាងសម្រាយចិត្តបែបនេះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ជឿជាក់ថាប្រិមិត្តពិតជាស្គាល់តារាគំ pl ៃស្រីពូកែវោហាស័ព្ទមិនចេះរិញស្ងួតនិងធ្វើឲ្យបុកម៉ែបងប្អូនសាច់ស្បាយនោះគឺអ្នកនាងខ្ញុំយ៉ាងណា្មិញអ្នកនាងគណៈពេលនេះកំពុងតែសម្រាប់នៅមន្ទីរពេទ្យផងដែរគូបញ្ជាក់ផងដែរថាអ្នកនាងខ្ញុំមិនទាន់គ្រប់ខែដែលត្រូវដល់ពេលសម្រាប់បុតនោះទេគឺប្រហែលជាកាត់មុនខែដែលកូនក្នុងផ្ទៃរបស់គាត់មានវ័យតើបតែ8ខែប៉ុណ្ណោះ នេះបើតាមការបញ្ជាក់នៅក្នុងការឡាយលក់សំលៀកបំពាក់តាមកេណេនៃ Facebook ផ្ដល់ខ្លួនកាលពីម្សិលមិញនេះមូលហេតុដែលខ្ញុំជួបរឿងបែបនេះគឺដោយសារតែនាងមានភាពមុំមានញឹកនឹងការងារច្រើនពេកដូចជាការងារសិល្បៈជំនួយផ្ដល់ខ្លួនមិនត្រឹមតែប៉ុណ្ណោះត្រូវមើលថែគ្រូសាស្ត្រថែមទៀតផង ដូចស្នេះហើយតើបធ្វើឲ្យនាងមិនសូវមានពេលវេលាថែរក្សាសុខភាពខ្លួនឯងឲ្យបានល្អក្នុងអំឡុងពេលមានផ្ទៃពោះបែបនេះក្នុងនោះផងដែរនៅមុននេះបន្តិចមានមហាជនជាច្រើនបានជុំពោដោយនិយាយពាក្យល្អល្អទៅកាន់នាងនឹងកូននៅក្នុងផ្ទៃក៏ឲ្យមានរឿងអ្វីក៏ឡើងឲ្យសោះហើយពាក្យពេចន៍ទាំងអស់នេះគឺជាកម្លាំងចិត្តដ៏ធំធេងសម្រាប់នាងក្នុងការសម្រាលនៅយប់នេះផងដែរ ដោយកូនប្រុសរបស់អ្នកនាងគាត់ដាក់ឈ្មោះថាមង្គលដូចនេះយើងរងចាំមើលទាំងអស់គ្នាថាតើមង្គលមានមុខមាត់គួរឲ្យខ្លាញ់និងមុខស្រដៀងទៅកັນអ្នកណាយើងប្រកាសជាបាននឹងច្បាស់ចាដោយសារតែស្ថានភាពសុខភាពរបស់អ្នកនាងមិនសូវល្អដូច្នេះហើយអ្នកនាងខ្ញុំក៏សម្រេចចិត្តសម្រាលកូនទាំងមិនទាន់គ្រប់ខែដែលទីរួចក្នុងផ្ទៃមានវ័យទៅតែ8ខែប៉ុណ្ណោះយ៉ាងណាមិញក៏សូមជូនពរ អូននិងខ្ញុំព្រមទាំងកូនមានសុខសុវត្ថិភាពនិងសុខភាពល្អផងដែរចា៎ហើយតេកតងនឹងពរមិនិនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា